ជំរាបសួរអតិថិជនហាងកង់ចាក់ថ្ងៃទាំងអស់គ្នាបាទថ្ងៃនេះយើងចូលស្តុកថ្មីទៀតហើយសម្រាប់កង់ជជុះជប៉ុន brand Giant ជាប្រភេទ Gravel បាទប្រើប្រាំងប្រេងមុខក្រោយតែម្ដងបាទបំពាក់ជាមួយនឹងប្រាំងប្រេង Tektro សម្រាប់ស្នាប់ដៃ Giant នៅ original អត់ទាន់ខូចទេដៃកសេះគឺពណ៌ស្ទឹកប្រាក់រលើបរលោងតែម្ដងបាទប៉ុន្តែចំពោះគេគាត់ប្រើមកជាមួយនឹងចំពោះអាលុយមីញ៉ូមបាទជាមួយនឹងខ្នងខ្ពស់របស់គាត់តែម្ដងគឺខ្នង Escape របស់ Giant តែម្ដងបាទមុខគឺប្រើប្រាំងប្រេង បាទសម្រាប់ទឹកថ្នាំនៅ95%លើសនៅស្អាតទឹកថ្នាំបាទនេះតែចុច3 8ណាខាងមុខ3ក្រោយ8បាទទូខ្ពស់ល្អសម្រាប់ការប្រើប្រាស់គឺជិះស្រួលមែនតើបាទហើយជាមួយនឹងកែបផ្ទាល់របស់គាត់នៅស្អាតតែម្ដងបាទសោកក៏នៅស្អាតទឹកថ្នាំនៅស្អាតបាទជា brand Escape Birdie តែម្ដងបាទបំពាក់ជាមួយនឹងមុខ3បាទជាមួយជង្គង់ពណ៌ទឹកប្រាក់បាទហើយពណ៌គឺពីរពណ៌ពណ៌ទឹកសមុទ្រឡាយជាមួយនឹងពណ៌ខ្មៅกับប្រផេះបាទសម្រាប់ Derailleur គឺ Shimano Altus ប្រភេទដែលជាប់ធន់តែម្ដងបាទក្នុង Escape ជាមួយនឹងសបកអីហ្នឹងបាទហើយអឺនេះដាក់បានសបកធំបងប្អូនអាចដូរបាន700C បាទហើយវានៅពងជាប់ហ្នឹងគឺវាเป็น 700C គុណ32ដែលបងប្អូនអាចប្រើប្រាស់បានគ្រប់30ផ្លូវទាំងអស់បាទរូបរាងស្អាតស្រស់សង្ហាបាទជិះទៅផ្លូវឆ្ងាយឆ្ងាយគឺល្អមែនទែនបាទសឹងបើសិនជាមានចំណាប់អារម្មណ៍អាចតាក់ទងមហាកង់ចាក់ថ្ងៃដើម្បីមើលផ្ទាល់បាទនឹងសូព័ត៌មានលម្អិតបានផងដែរបាទអញ្ចឹងជួបគ្នាវីដេអូក្រោយៗទៀតអរគុណជម្រាបលា។